ៅសប្តាហ៍មុនលោកអ្នកបានដឹងរួចមកហើយអំពីទិសឆុងតែក្នុងសប្តាហ៍នេះ Master Nelly នឹងជម្រាបលោកអ្នកអំពីទិសហេងក្នុងឆ្នាំ2020វិញម្ដងទិសដែលហេងខ្លាំងនៅក្នុងឆ្នាំ2020គឺទិសខាងជើងឈៀងខាងលិចក្នុងឆ្នាំនេះទាំងមូលតែម្ដងប្រសិនបើផ្ទះលោកអ្នកបែរមុខទៅទិសហេងកុំភ្លេចអនុវត្តនៅអ្វីដែល Master Nelly បានប្រាប់ព្រោះថាលោកអ្នកអាចនឹងខ្លាចជាអ្នកមានបានធ្វើម៉េចក៏ដោយកុំឲ្យមានខ្យល់កខ្វក់ក្លិនកខ្វក់ឬមួយក៏របស់តាំងអីណាកុំភ្លេចរងចាំទស្សនាកម្មវិធីរបស់យើងនៅថ្ងៃអាទិត្យចាប់ពីម៉ោង7ដល់ម៉ោង 7:30 នាទីយប់ហុងស៊ុយមិនមែនគឺជារឿងងប់ងល់ហុងស៊ុយគឺជារឿងដែលយើងអាចពិសោធន៍បានព្រោះនេះគឺជាកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រចា៎អនុញ្ញាតគ្រប់នឹងជម្រាបសួរប្រិមត្តទូរទស្សនិកជនជាទីមេត្រីសូមស្វាគមន៍មកកាន់សប្តាហ៍ថ្មីនៃកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្របាទនេះគឺជាសប្តាហ៍ដែលប្លែកហើយអាចនិយាយថាមួយឆ្នាំយើងជួបរឿងហ្នឹងតែម្ដងទេគឺតភីឆ្នាំមុនដល់តែតហើយណាដល់តែឆ្នាំនេះពិបាកកែចាកែនេះខុសនោះកែនោះខុសនេះអញ្ចឹងសម្រាប់ភ្ញៀវអីភ្ញៀវសម្រាប់ភ្ញៀវសម្រាប់អតិថិជនអីមិនចឹងចាយើងតទៅអញ្ចឹងយើងតទៅមកទូរទស្សនិកជនចាតែតាមដានកម្មវិធីរបស់យើងនាសប្តាហ៍មុនលោកអ្នកប្រកាសជាចង់ជ្រាបហើយថាតើទិសហេងគឺជាទិសអ្វីនៅក្នុងឆ្នាំនេះបាទចាអរគុណបើមានតែអ្នកគ្រូទេគេអ្នកជម្រាបបានហើយវិធីធ្វើយ៉ាងម៉េចឲ្យកាន់តែហេងបន្ថែមសម្រាប់ទិសហេងទាំងអស់បាទអញ្ចឹងសម្រាប់ថានេះជួយជួយអ្នកគ្រូបាទជម្រាបសួរចាអ្នកគ្រូចាសប្តាហ៍ថ្មីលាក់ទុកមួយសប្តាហ៍បើថាក្នុងចិត្តរឿងដែលសួយសួយនោះគឺដឹងពីសប្តាហ៍មុនហើយអស់ហើយចាកែដឹងអស់ហើយសេទាំងអស់គ្នាចាយ៉ាងជានឹងជានេះដែរអូនេះខ្ញុំអត់ឯងដឹងវិធីការចឹងយើងឡើងសេតហើយចាជាប្រសាប់ទឹកហេងម្ដងចាវគ្គមុននិយាយពីសួយទាំងអស់ចាលើកនេះនិយាយពីហេងទាំងអស់វិញចេះស្ដាប់ហើយថ្ងៃនេះសប្បាយចិត្តណាចាថ្ងៃនេះថ្ងៃសប្បាយចាថ្ងៃសប្បាយអូខេការវគ្គមុនយើងនិយាយដល់ទឹកសូនអង្សាចាប៉ុន្តែទឹក45យកបាននិយាយណាយើងមើលទឹក45ក៏ជាទឹកហេងណាទិស45គឺទិសធាតុដីធាតុដីប៉ុន្តែក្នុង2020នេះគឺចំតារាសាស្ត្រលេខ1ចូលអញ្ចឹងបើសិនជាអ្នកដែលប្រកបមុខរបរតាក់ទងនឹងលក់ដូរមានចំណូលជាប្រចាំឲ្យ take care ទិសនឹងឲ្យមែនទែនទី1កុំឲ្យមុខផ្ទះឧទាហរណ៍ថាបើសិនជាផ្ទះយើងបាយចំទិសនឹងណាមុខផ្ទះកុំឲ្យរញ៉េរញ៉ៃធ្វើម៉េចឲ្យ clean ស្អាតមានពន្លឺកុំឲ្យមានស្លាកខ្យល់អញ្ចឹងកាលណាមានចលនាកាន់តែច្រើនចលនាកាន់តែខ្យល់អាកាសល្អល្អចូលផ្ទះយើងឧទាហរណ៍ថាបើយើងនៅផ្ទះអញ្ចឹងណាយើងអុយលេងនៅកន្លែងសាឡុងទួភៀវអីចឹងតែយើងបាយទៅជើងឈៀងកើតហ្នឹងណាចាគួរណាស់តែបើកទ្វារបើកទ្វារឲ្យខ្យល់ថ្មីចូលជាប្រចាំអញ្ចឹងក្នុងមួយថ្ងៃយ៉ាងតិចក៏មួយម៉ោងដែរដែលបើកឲ្យមានខ្យល់ថ្មីចូលផ្ទះអញ្ចឹងបានន័យថាប្រៀបដូចជាយើងបើកឱកាសការងារថ្មីលុយចូលថ្មីថ្មីចូលផ្ទះមិនដាច់ដូចគ្នាចាអញ្ចឹងវាជាទឹកហេងមួយសម្រាប់យើងហើយបើសិនជាអាចបើសិនជាអាចណាចំណុចនេះកត់ទុកណាបើសិនជាយើងចង់ឲ្យហេងកាន់តែខ្លាំងនៅក្នុងទឹកហ្នឹងយើងគួរតែប្រើពូលភ្លើងពណ៌ខៀវខៀវចាពណ៌ខៀវពណ៌ទឹកប៊ិចណានៅមុខផ្ទះបើកចោលនៅក្នុងឆ្នាំ2020ហ្នឹងយើងបើកទៅអាហ្នឹងគឺ support លុយយើងចូលអត់ដាច់ទេចាបាទចាហ្នឹងដល់ពេលទឹះហេងយើងកែស្រួលទេចាទឹះសួយតើបានដល់គ្នាចាទឹះហេងកទូនមកមកកាន់តលុយកាន់តែចូលកាន់តែហេងកាន់តែល្អនេះគ្រូអាចផ្ទះយើងអត់បើកទៅស្រួលហ្នឹងយើងអាចប្រើអំពូលហ្នឹងនៅទឹះហ្នឹងបានដែរគ្រូ
អត់បានទេអត់បានទេតោះតាផ្ទះបានមុខទៅខ្សែឲ្យចន្លោះពីតែនេះគឺសម្រាប់តមុខផ្ទះតាបាទបាទអរគុណចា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 តទៀតទឹះដែលហេងខ្លាំងនៅក្នុងឆ្នាំ2020ចាទឹះដែលហេងខ្លាំងនៅក្នុងឆ្នាំ2020គឺទឹះខាងជើងឈៀងខាងលិចចាចាជើងឈៀងខាងលិចហ្នឹងគឺចំទឹះតារាសាស្ត្រលេខ8ហ្នឹងគឺចំតារាសាស្ត្រលុយចឹង support តកតូននឹងរឿងលុយគឺយើងអាចនឹងមានពិធីច្រើនដែលយើងត្រូវ support បានចឹងណាចាចឹងឧទាហរណ៍ថាបើសិនជាផ្ទះយើងបាយចំទឹះខាងជើងឈៀងខាងលិចមុខផ្ទះយើងបាយចឹងហ្នឹងចឹងដើម្បីយើងឲ្យហេងកាន់តែហេងទី1កម្រាលជើងយើងដែលដាក់មុខផ្ទះយើងគួរតែដាក់ពណ៌ធាតដីចាចាពណ៌ធាតដីគឺពណ៌ brown ពណ៌ស្ករចឹងណាពណ៌អិតអីចឹងហ្នឹងអាហ្នឹងគឺ support ហើយចាឬមួយក៏យើងអាចបើកប្រភេទអំពូលភ្លើងពណ៌លឿងលឿងតែមិនមែនពណ៌ដីពណ៌ថ្ងៃទេណាចាអំពូលភ្លើងពណ៌លឿងលឿងមុខផ្ទះបើកចោលហ្នឹងក៏បានដូចគ្នាចាយើងសម្រាប់មុខផ្ទះយើងបាយចំទឹះទឹះលុយទឹះលុយបាទចាហើយនៅក្នុងឆ្នាំនេះអ្នកដែលផ្ទះបាយចំទឹះហ្នឹងគឺឱកាសការងារចូលពិសេសជាងឆ្នាំទូទៅចាហើយបើសិនជាយើងអាចឧទាហរណ៍ថាយើងមើលរិស័យរបស់យើងណាយើងមើលរិស័យរបស់យើងឆ្នាំនេះគឺជាឆ្នាំលៀបធំចូលឧទាហរណ៍ឆ្នាំលៀបធំចូលហើយផ្ទះរបស់យើងតារាសាស្ត្រលេខ8បាយចំទឹះនឹងទៀតចាអាហ្នឹងគឺឆ្នាំនេះគឺជាឆ្នាំលុយធំចូលជាពិសេសចាបានន័យថាយើងចាំគេហៅរិស័យភៀងឆៃចារិស័យភៀងឆៃហ្នឹងបានន័យថាយើងចាប់ទៅលុយដុំលុយដែលយើងបានមកដោយមិនសូវបាច់ប្រឹងឧទាហរណ៍ដូចជាការទិញឆ្នោតឡូតូអីចឹងត្រូវរាប់លានអីចឹងណាចាប៉ុន្តែបើសម្រាប់អ្នកដែលគេមានជំនាញខាងហ្នឹងណាគេមានជំនាញខាងគណនាប៉ាជឺរបស់គេយើងមើលថាអូខេឆ្នាំនេះរិស័យគេចូលភាំងឆៃចៃដននៅក្នុងយើងនៅផ្ទះបែរមុខចំរិស័យនឹងទៀតចប់តារាសាស្ត្រលុយទៀតចឹងណាយើងគណនាមើលរោថ្ងៃដែលថ្ងៃភាំងឆៃហើយហេយើងទៅទិញឆ្នោតឡូតូហ្នឹងមកតែយើងមានឱកាសនឹងត្រូវរង្វាន់ធំហ្នឹងលៀបមកដោយមិនបាច់ប្រឹងចាលៀបមកបាច់ប្រឹងចិត្តណាឆ្នោតអីចឹងតែមិនមែនជាឆ្នោតយើងនេះធម្មតាហេជាឆ្នោតឡូតូដូចឆ្នោតនៅអាមេរិកអីចឹងយើងចឹងចឹងណានឹងចឹងហើយមួយទៀតបើសិនជារិស័យយើងមិនមែនជារិស័យភៀងឆៃតែជារិស័យអីផ្សេងឧទាហរណ៍រិស័យជាឆៃគឺលៀបដូចគ្នាចឹងបានន័យថាឆ្នាំនេះមុខរបរការងាររោស៊ីយើងលក់ដាច់ខុសធម្មតាចាចាបានចំណូលពីឆ្នាំមុនប្រហែលឧទាហរណ៍តាចំណូលពីឆ្នាំមុន10ឆ្នាំនេះអាចឡើងដល់20ឬក៏30គឺជាឆ្នាំលៀបរបស់យើងចាប៉ុន្តែធ្វើមិនក្តោយកុំប៉ះទឹះឆុងទឹះយើងលៀបផ្ទះយើងលៀបតែកុំទៅប៉ះទឹះឆុងជួនកាលយើងមិនមែនទៅប៉ះយើងមិនទៅស្វាទៅដំទេតែអ្នកចិត្តខាងយើងធ្វើចាអ្នកចិត្តខាងយើងធ្វើយើងក៏សួយដែរអញ្ចឹងនៅពេលដែលអ្នកចិត្តខាងធ្វើយើងសួយយើងប្រញាប់ទៅលៀងសួយវិញចាចាហើយបើសិនជាយើងមិនបានលៀងសួយទេអាថឹងយើងសួយហ្នឹងណាចាគេអ្នកនាំរឿងឲ្យយើងអាហ្នឹងដល់សុកសុកគឺសួយមកដោយដល់ដឹងខ្លួនពីខ្លះបាត់ដឹងខ្លួនចាចាអញ្ចឹងហើយនៅពេលណាដែលយើងដឹងហើយថាទឹះ315ហ្នឹងជាទឹះហេងអញ្ចឹងមុខផ្ទះយើងគឺបាយចំទឹះហ្នឹងតែបើសិនជាផ្ទះយើងមិនមែនបាយចំទឹះហ្នឹងទេបាយជាទឹះផ្សេងបាយទៅទឹះផ្សេងវិញអញ្ចឹងយើងត្រូវ take care នៃសូនផ្ទះយើងនៅក្នុងទឹះ315ហ្នឹងធ្វើម៉េចក៏ដោយកុំឲ្យមានខ្យល់កខ្វក់ក្លិនកខ្វក់ឬមួយក៏របស់តាំងអញ្ញាញ៉ៃចាកាលណាមានរបស់តាំងញ៉ៃញ៉ៃនៅកន្លែងហ្នឹងជាពិសេសគឺរបស់ពណ៌បៃតងចារបស់ពណ៌បៃតងរបស់ពណ៌ green dark green អីចឹងណាចាប្រភេទធាតុឈើឬក៏តាំងរបស់ដែលធ្វើអំពីឈើឧទាហរណ៍ថារូបចម្លាក់ឈើណាកា
អញ្ចឹងយកនៅក្នុងតដាក់នៅក្នុងសូនទឹះហ្នឹងគឺធ្វើឲ្យយើងហ្នឹងពីលៀបធំកាត់មកលៀបតូចបើសិនជាឬក៏ដាច់លៀបមែនគឺធ្វើឲ្យយើងចំណាយច្រើនបើថាលុយចូលមក10ចំណាយអស់9ហ្នឹងអញ្ចឹងអញ្ចឹងធ្វើមិនក្តៅខ្ញុំទឹះ315ហ្នឹងកុំឲ្យមានប្រភេទធាតុឈើនៅហ្នឹងចាចាអាហ្នឹងអញ្ចឹងចាអរគុណលោកគ្រូបាទសម្រាប់ទឹះហេងបាទសប្តាហ៍នេះបាទនិយាយទឹះសូននឹងកាលពីសប្តាហ៍មុននិយាយអស់ហើយចូលមកដល់បើកបាល់មកនេះគឺសប្តាហ៍គឺនិយាយពីរឿងហេងនៅមានទឹះហេងបន្តទៀតប៉ុន្តែពេលនេះពីកម្មវិធីសូមពេលសម្រាប់បាទ